មើលចាកាអាឡឹកម្ដងកាឈូកនេះកាឈូកបាទមើលទៅមើលកាសម្រាប់អាឡឹកตอนพอกแล้วนะมีการลักดูเซอร์พลายปูកាលឡកចូលឆ្នាំហើយចូលឆ្នាំអីបានបៃហើយទីចូលឆ្នាំចូលមកងាក់ល្អណាស់កូនយ៉ាអាមិនធំម៉េចគាត់ដាក់នេះឡើងយើងគឺគាត់ធំម៉ាណែមើលអាឡកអូឡើងក្តាំងហ្នឹងមកបាមកបាខ្លាយច្រើនម៉េចអីនេះក្តាប់នឹងក្តាប់ហ៎ណោះធំមកសួរគាត់ទៅខ្ញុំធំណាស់ខ្លាចច្រើនណាស់ក្តាំងឡើងក្បាំងthank you.
khổ mấy cân? 5 cân. Ê, trời ơi. Đúng rồi. Còn mấy con? Ôi, con vật mập khoai mà. Tính có khoai á. Nó. Bô. Tình hợp khoai không? Tình hợp khoai. Yeah. Là khai thiệt bạn bài hai ở lắc. Thấy sát có tháp tốt chắc thì